ចុះណាហើយនៅមកចង់ក្រោយខ្ញុំណាស់អាត្មានឹងពញ្ញុលនៅក្នុងអឺមហាបឋានណាសព្ទាមុនគឺពញ្ញុលដល់អឺបញ្ហាវរៈទី1នៅក្នុងអឺអារម្មណ៍បច្ច័យណាអារម្មណ៍បច្ច័យមាន9បញ្ហាវរៈហ្នឹងគឺពញ្ញុលក្នុងបញ្ហាវរៈទី1 ហើយលេខរៀងនៃការបញ្ញុលណាទី7នោះហ្នឹងឯងណាចេតតបរិញ្ញាញញាណកោសលៈចិត្ទៈសមាគិសៈចត្តាជាងអន្តេព្រះសិក្ខាបគលទាំងឡាយនិន្តិហេតុកពដ្ឋជនទាំងឡាយដឹងចិត្តបគលដតីដែលព្រមព្រៀងដោយកោសលៈចិត្តដោយចេតតបរិញ្ញាញនឹងបានបញ្ញុលពីសព្ទាមុន ปัจจัยโทปัจจยโทនោះណាโทษតែជាបច្ច័យគឺកុសលចិត្ត20វាអរហត្តមមួយចេញចិត្តសឹក38ปัจจยปัณณโทគឺបានដាល់អភិញាកុសលចិត្តមួយដួងនៅចិត្តសឹក30នេះណាដែលត្រូវដឹងចិត្តនេះដតីណាជាដើមហ្នឹងខ្ញុំណាស់បានបញ្យល់អស់ហើយហើយលើរៀននៃការបញ្យល់បញ្ញាវិរៈទី1 អレរៀងទី8គឺកុសលធម៌ជាបច្ច័យដោយកុសលធម៌នោះបានដល់អាការសានញាណាយតនៈកុសលັງវិញ្ញាណញាណាយតនៈកុសលាសៈអារម្មဏបច្ច័យនៃបច្ច័យអាការសានញាណាយតនៈកុសលជាបច្ច័យនៃវិញ្ញាណញាណាយតនៈកុសលដោយអារម្មဏបច្ច័យគឺណា បច្ច័យធោធរជាបច្ច័យគឺបានដល់អាការាសាណិ ञ्च ាយតនៈកុសលចិត្តមួយដួងក្នុងចិត្តសឹក30ហើយបច្ច័យបញ្ញធោធរកតអំពីបច្ច័យគឺបានដល់វិញ្ញាណណិ ञ्च ាយតនៈកុសលចិត្តមួយដួងហើយក្នុងចិត្តសឹក30ដែរហើយក្នុងសក្តីនេះម្ចាស់សំណួរក៏ដូចជាកូនចាស់ញាតិញោម អឺចង់ពឹកស្ដាអំពីធរដែលដឹងអារម្មណ៍ណាអឺចាំតាមដានមេរៀននៅក្នុងបរិឆេទទី3ណាដែលយើងកំពុងតែរៀនអារម្មណ៍សង្គហៈហ្នឹងគឺនឹងត្រូវពន្យល់ហោហែទៅចិត្តណាដឹងអារម្មណ៍បានបណ្ណាចិត្តណាដឹងអារម្មណ៍អពមាហ្នឹងគឺយើងរៀនអឺដល់អារម្មណ៍សង្គហៈហើយក្រណថាមេរៀនហ្នឹងមិនតន់ដល់កន្លែងហ្នឹងមិនតន់ដល់កន្លែងដែលចិត្តដឹងអារម្មណ៍បានមួយហ្នឹងមានចិត្តអីខ្លះ ចិត្តដឹងអារម្មណ៍បាន5មានអវ័យខ្លះចិត្តដឹងអារម្មណ៍6មានអវ័យខ្លះឬក៏ចិត្តណាដែលមានតែបរមត្តជាអារម្មណ៍ចិត្តណាដែលមានតែអឺអឺបរមត្តជាមានបរមត្តជាអារម្មណ៍ផងមានបញ្ញត្តិជាអារម្មណ៍ផងហ្នឹងគឺយើងនឹងរៀនទៅមុខទៀតដល់ហើយដូច្នេះក្នុងលេខរៀងទី8នេះគឺតកតងជាមួយនឹងយោគីបុគលដែលចម្រើនឈាន ណ៎ពេលដែលចម្រើនបានអាការសាណញ្ញាណាយតនៈឈានអាការសាណញ្ញាណាយតនៈកុសលទី1ហើយហ្នឹងយោគីបុគ្គលហ្នឹងត្រូវព្យាយាមដើម្បីចម្រើននៅអរោបាវិចរៈកុសលទី2បន្តទៀតករណាអរោបាវិចរៈកុសលទី2ហ្នឹងគឺវិញញ្ញាណញ្ញាណាយតនៈកុសលហើយការចម្រើននៅវិញញ្ញាណញ្ញាណាយតនៈកុសលហ្នឹងគឺមាន អាកាសានัญចាយតនៈកុសលនៃឲ្យមកជាអារម្មណ៍ជំន້າមានអាកាសានัญចាយតនៈកុសលចិត្តដែលកើតឡើងមកដល់ឯងហ្នឹងហើយដែលមានការបរិកម្មនៅអារម្មណ៍គឺអាកាសានัญចាយអាកាសមិនមានទីបំផុតនឹងណាបរិកម្មរហូតដល់បានសម្រេចអាកាសានัญចាយតនៈឈាននឹងហើយបន្ទាប់មកយោគីបុគ្គលហ្នឹងត្រូវ អប់រំចម្រើនដើម្បីបានវិញាវិញាញ្ញាញ្ញាចេតនាកុសលបន្តទៀតគឺយកនៅអាការសាញ្ញាចៃតនាកុសលឯងមកបរិកម្មនេះដែរបរិកម្មរហូតដល់បានសម្រេចវិញាញ្ញាចៃតនាកុសលនេះគេទេដូច្នេះអឺក្នុងពេលដែលវិញាញ្ញាចៃតនាកុសលកើតឡើងគឺមានអាការសាញ្ញាយតនាកុសលឯងមកជាអរំណាអាការសាញ្ញាយតនាកុសល ជាអារម្មណ៍នំអោយវិញ្ញាណចាយតនៈកុសលកើតឡើងដោយអារម្មဏបច្ច័យគេនេះដោយអារម្មဏបច្ច័យទេនោះណាអញ្ចឹងអាការសានាញ់ចាយតនៈកុសលមានចរិតសឹក30ណាគឺមានអញ្ញសមាណាចរិតសឹកអឺ10ណាមានអញ្ញអញ្ញសមាណាចរិតសឹកតែ10ទេ គឿវីវិតកៈវីវិចារៈវីបៃតៈកណាវីបកណកៈចិត្តសក3ណាគឺវីវិតកៈវីវិចារៈនិងវីបៃតៈណងហើយព្រោះអីវិតកៈវិចារៈនិងបៃតៈនេះមានតែនៅក្នុងបឋមឈានទុតិយឈានតតិយឈានដែលជារូបាវជ្រៈកុសលតែប៉ុណ្ណោះហើយចូលមកដល់ ជាតទជាមបញ្ចមជាមលែងមានធរទាំងអស់នឹងហើយມັນចាំបាច់និយាយថ្្វីដល់ទៅអរូបាវិជ្រៈឈានណាអញ្ចឹងសរុបសក្ត័យមកអាការសាននៃចាយតនៈកុសលក្ដីវិញ្ញាណនៃចាយតនៈកុសលក្ដីក៏ដូចជាអរូបាវិជ្រៈកុសលទី3ទី4ក៏មានចិត្តសៈ30ដែរតែគ្នាទេអាញ្យសមាណចិត្តសៈ10វិវិតកា វិវิจារៈនិងបៃតិហើយសោភនចេតសៈ20គឺសបចត្តសាធរណៈអសោភនសាធរណៈចេតសៈ19ហើយនិងបញ្ញាចេតសៈ1 20នឹងវិវិរតិ3និងអបមញ្ញា2អញ្ចឹងរួមសិក្តីមកក្នុងសិក្តីពញ្ញុលលៀនលៀមទី8នេះ អាការសាណัญចាយតនៈកុសលចិត្ដមួយដួងរួមចំនិតចរិសឹក30នឹងជាបច្ច័យដល់វិញ្ញាណអัญចាយតរៈកុសលចិត្ដមួយដួងនឹងចិត្តសឹក30ដោយអារម្មဏបច្ច័យកណ្ដាលគឺយោគីបុគ្គលដែលចម្រើននៅវិញ្ញាណអัญចាយតនៈបានស្រេចនឹងវិញ្ញាណអัญចាយតនៈនោះគឺមានអាការសាណัญចាយតនៈកុសលឲ្យមកជាអារម្មណ៍ទៅ បណ្ដឹងខ្ញុំណាស់អាវនយល់បានបណ្ដឹងទេនៅក្នុងរត្រីនេះគឺណាស់ទុកម៉ោងអានឈ្មោះញាតញោមពុទ្ធបរិស័ទហើយលោកមេនាយុចានរៈកេតោណាស់អានឈ្មោះតាមពេលវេលាដែលសល់សូមបិជ្ពបណ្ដឹងហើយប្រកាន់ប៉ុនជួនប៉ុនគ្រប់ប្រអងគ្រប់គ្នាដែរណាសូមអនុមោទនា